ចៅលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីតទៅទៅនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលអ្នកខ្ញុំលើកមកជម្រាបជូនជាចុងក្រោយនេះដែរចាគឺតទៅទៅនឹងសាខាកោយរាជធានីភ្នំពេញបានចុះបង្ក្រាបកន្លែងកាត់តរថយន្តខុសច្បាប់នៅក្នុងខណ្ឌសែនសុខចាបានរកឃើញរថយន្តកាត់ត3គ្រឿងនិងគ្រឿងសម្រាប់ដំឡើងមួយចំនួនសាខាកោយនិងរដ្ឋកោរាជធានីភ្នំពេញបានធ្វើការបង្ក្រាបកន្លែងកាត់តរថយន្តខុសច្បាប់និងឃាត់បានរថយន្តកាត់តចំនួន3គ្រឿងព្រមទាំងគ្រឿងផ្ដុំសម្រាប់ដំឡើងរថយន្តមួយចំនួនទៀតដែលបានបង្ក្រាបនេះចាក់គឺបានធ្វើឡើងនៅថ្ងៃទី29ខែសីហាឆ្នាំ2017នៅក្នុងភូមិសាស្ត្រខណ្ឌសែនសុខរាជធានីភ្នំពេញចាក់ជាមួយគ្នានេះផងដែរសាខាកោយនិងរដ្ឋកោរាជធានីភ្នំពេញក៏បានអំពាវនាវទៅដល់អ្នកប្រកបរបរដំឡើងរថយន្តកាត់តត្រូវតែបញ្ឈប់សកម្មភាពល្មើសច្បាប់នេះជាបន្ទាន់ពីព្រោះតការប្រើប្រាស់រថយន្តកាត់តនេះគឺនាំឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់សុវត្ថិភាពអ្នកប្រើប្រាស់និងប៉ះពាល់ទៅដល់ប្រាក់ពន្ធផងដែរសាខាកោយនិងរដ្ឋកោរាជធានីភ្នំពេញក៏សូមឲ្យអ្នកប្រើប្រាស់ប្រុងប្រយ័ត្នពេលដែលទិញរថយន្តហើយសមត្ថកិច្ចនឹងចុះបង្ក្រាបជាបន្តបន្ទាប់សូមបញ្ជាក់ផងដែរថានៅពេលនេះគឺការនាំចូលឈ្មោះបានបន្លំរថយន្តតោះជាគ្រឿងបន្លាស់ត្រង់អាដាមលោកជំទាវអលលស្រីទៅនៃកញ្ញាជាទីគោរពនិងជាទីមេត្រីតតោងទៅនឹងវគ្គទី1នៃព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលជម្រាបជូនដោយនេះខ្ញុំរស់សវណ្ណារាគណៈពេលនេះក៏បានជាចូលមរតីបញ្ចប់ផងដែរអគុណជាបន្តសូមប្រិយមិត្តទូទាំងទេសនិកជនចារងចាំតាមដានទស្សនាជាបន្តទៀតទៅកាន់វគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលជម្រាបជូនបន្តពីលោកពេញសវណ្ណារា